You're listening to Radio Free Asia. The following program is in Khmer. Nǐ chi càm bì tiệp xáy vệt chiu a zì sợi. Nǐ chi càm bì tiệp xáy rụ bá vệt chiu a zì sợi chiết phía xa Khmer. Vệt chiu a zì sợi sôm pha cùng lục nè niêng tiếng ó. Pi rát thiên nhi Washington, nay Sahara Rát Amrit. បាទពីរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំបាទសនចររថាសូមជម្រាបសួរលោកអ្នកនាងកញ្ញាទាំងអស់ជាទីមេត្រីខ្ញុំបាទហេងសកលក៏សូមជម្រាបសួរលោកអ្នកនាងអ្នកស្ដាប់ជាទីមេត្រីជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមេតិការដូចតទៅ សមាជិកសភាអាមេរិកដ៏មានឥទ្ធិពលម្នាក់បានដាក់សំណើច្បាប់ទៅរដ្ឋសភាអាមេរិកប្រឆាំងការសម្លាប់លទ្ធិប្រជាធិបតេយ្យនិងការរំលោភសិទ្ធិមនុស្សតំណាងពលរដ្ឋខ្មែរអូស្ត្រាលីស្នើឲ្យជប៉ុនដកជំនួយបោះឆ្នោតបើរបបលហ៊ុនសែននៅតែមិនអនុញ្ញាតឲ្យបកប្រឆាំងចូលរួមបោះឆ្នោតបកកាត់អំណាចថាកុំយកលទ្ធផលបោះឆ្នោតនៅប្រទេសម៉ាឡេស៊ីមកប្រៀបធៀបនឹងកម្ពុជា រដ្ឋាភិបាលកម្ពុជាដល់សមាជិកសភាអាមេរិកផ្សេងទៀតដើម្បីគាំទ្រសេចក្តីព្រៀងច្បាប់នេះការពីថ្ងៃទី11ឧសភាប៉ុន្តែមន្ត្រីជាន់ខ្ពស់របស់គណៈបកប្រជាជនកម្ពុជាអះអាងថាសេចក្តីព្រៀងច្បាប់របស់អាមេរិកជាច្បាប់មួយដែលធ្វើឡើងក្នុងបំណងទុច្ចរិតប៉ុណ្ណោះ ពីរដ្ឋធានីវ៉ាស៊ីនតោនលោកតាំងសារ៉ាដារីកាជំវិញព័ត៌មាននេះអនុប្រធានគណៈកម្មាធិការកិច្ចការបរទេសទទួលបន្ទុកកិច្ចការតំបន់អាស៊ីនិងប៉ាស៊ីហ្វិកលោកថេតយូហូកំពុងពន្យល់ការអនុម័តសេចក្តីព្រៀងច្បាប់របស់លោកមួយស្តីអំពីលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាឆ្នាំ2018ក្នុងបំណងដាក់ទណ្ឌកម្មផ្នែកហិរញ្ញវត្ថុនិងការធ្វើដំណើរដល់ក្រមមន្ត្រីជាន់ខ្ពស់របស់រដ្ឋាភិបាលកម្ពុជា នៅក្នុងសេចក្តីថ្លែងការណ៍របស់លោកកាលពីថ្ងៃព្រហស្បតិ៍ទីដប់ខែឧសភាម្សិលមិញក្រោយពេលលោកឡើងធ្វើការបកស្រាយនៅក្នុងសវនាការនៃរដ្ឋសភារួចលោកបានព្រមមានដល់របបលោកហ៊ុនសែនថាច្បាប់ស្តីពីប្រជាធិបតេយ្យឆ្នាំ2018នេះធ្វើឡើងក្នុងគោលបំណងប្រឆាំងទៅនឹងអំពើបំផ្លិចបំផ្លាញប្រជាធិបតេយ្យនិងអំពើរំលោភបំពានសិទ្ធិមនុស្សនៃរបបលោកហ៊ុនសែន លោកបន្តថាច្បាប់នេះនឹងចាត់វិធានការមើងម៉ាត់ទៅលើបុគ្គលទាំងឡាយណាដែលប្រព្រឹត្តអំពើរំលោភបំពានដល់គួរឲ្យស្អប់ខ្ពើមទាំងនេះសេចក្តីថ្លែងការណ៍របស់លោកថេតយូហូដដែលប្រកាសថាសហរដ្ឋអាមេរិកនឹងបង្កើច្បាប់នេះឡើងដើម្បីប្រើវិធានការផ្នែករដ្ឋបាលដែលមានស្រាប់ក្នុងការដាក់ទណ្ឌកម្មទៅលើក្រុមមន្ត្រីជាន់ខ្ពស់នៃរបបលោកហ៊ុនសែនដែលចូលរួមបំផ្លិចបំផ្លាញប្រជាធិបតេយ្យរបស់ប្រទេស លោកបន្តថាច្បាប់នេះនឹងជួយឲ្យប្រជាពលរដ្ឋខ្មែរមានលទ្ធភាពនៅក្នុងការតស៊ូដើម្បីប្រជាធិបតេយ្យពីព្រោះវិធានការច្បាប់នេះនឹងអាចបំបែកអំណាចប្រមូលផ្តុំនៃរបបលោកហ៊ុនសែនបានទោះជាយ៉ាងណាក៏ដោយមន្ត្រីជាន់ខ្ពស់នៃគណៈបកប្រជាជនកម្ពុជាអះអាងថាការប៉ុនប៉ងរបស់តំណាងរាស្ត្ររដ្ឋអាមេរិកក្នុងការធ្វើច្បាប់ដាក់សម្ពាធមកលើកម្ពុជាអាចជាការរំលោភបំពានទៅលើដែនអធិបតេយ្យរបស់កម្ពុជា អ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានបានហៅដំណើរការធ្វើច្បាប់របស់តំណាងរាស្ត្រអាមេរិកថាកំពុងបង្ហាញពីមហិច្ឆតាត្រួតត្រាអំណាចរបស់ខ្លួនលើពិភពលោកប៉ុណ្ណោះស្ថាប័ននីតិបញ្ញត្តិប្រទេសណាគេធ្វើច្បាប់សម្រាប់ឲ្យវិជាជនប្រទេសនោះប្រើប្រាស់ឯមូលហេតុនេះបានគាត់ធ្វើច្បាប់ដើម្បីគៀបសង្កត់មកលើប្រជាណាចក្រកម្ពុជាទៅវិញអាហ្នឹងវាមានការឆ្ងល់មួយ អានឹងបើសិនណាជាមិនឋិតនៅក្នុងបរិបទសហរដ្ឋអាមេរិកទេបានគេដែលថាគាត់ធ្វើច្បាប់ហ្នឹងដើម្បីរំលោភលើឯករាជ្យភាពនិងអធិបតេយ្យភាពរបស់ប្រទេសផងគ្នាប្រទេសផងប្រទេសផ្សេងនៅលើពិភពលោកហើយបាទវាហាក់ដូចជាគាត់តាំងខ្លួនជាមេកាងនៅលើពិភពលោកអាហ្នឹងវាជាការមិនត្រឹមត្រូវទេហើយមិនស្របទៅតាមគោលការណ៍លទ្ធិប្រជាធិបតេយ្យទេ ទោះជាយ៉ាងណាក៏ដោយក្រុមអ្នកជំនាញនិយាយថាការបង្កើតច្បាប់របស់សហរដ្ឋអាមេរិកមិនបានរំលោភលើដែនអធិបតេយ្យរបស់ប្រទេសណាមួយនោះទេប៉ុន្តែផ្ទុយទៅវិញច្បាប់នោះធ្វើឡើងក្នុងដែនសមត្ថកិច្ចរបស់អាមេរិកដើម្បីប្រើប្រាស់វិធានការឬឥទ្ធិពលរបស់ខ្លួនក្នុងក្របខ័ណ្ឌកិច្ចការបរទេសតែប៉ុណ្ណោះ អ្នកវិភាគអេក្រីលោកបណ្ឌិតឡៅមង្ហៃមានប្រសាសន៍ថាសេចក្តីព្រៀងច្បាប់របស់តំណាងរាស្ត្រអាមេរិកាំងលោកថេតយូហូ
រហូតមកទល់ពេលនេះរបបលោកហ៊ុនសែននៅតែច្រានចោលការទាមទាររបស់សហគមន៍អន្តរជាតិដើម្បីឲ្យគណៈបក្សសង្គ្រោះជាតិអាចចូលរួមការបោះឆ្នោតជាតិនាខែកក្កដាខាងមុខនេះដដែល មេដឹកនាំដែលកាន់អំណាចជាង30ឆ្នាំរូបនេះបានប្រកាសម្ដងហើយម្ដងទៀតថាគណៈបក្សសង្គ្រោះជាតិនឹងគ្មានថ្ងៃអាចរស់ឡើងវិញបាននោះឡើយគណៈបក្សសង្គ្រោះជាតិត្រូវបានរបបលោកហ៊ុនសែនរំលាយចោលកាលពីចុងឆ្នាំ2017ក្រោយពីគណៈបក្សប្រឆាំងមួយនេះបានទទួលសម្លេងគាំទ្រភ្លុកទឹកភ្លុកដីនៅក្នុងការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់កាលពីខែមិថុនាដំណើរការបោះឆ្នោតនៅកម្ពុជានៅសល់តែរយៈពេលជាង1ខែទៀតប៉ុណ្ណោះ
នៅគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបទោះជាយ៉ាងណាក៏ដោយតំណាងរាស្ត្រអាមេរិកលោកថេតយូហូធ្លាប់ប្រាប់អាស៊ីសេរីថាប្រសិនបើគណៈបក្សសង្គ្រោះជាតិមិនអាចចូលរួមការបោះឆ្នោតបានទេនោះការបោះឆ្នោតដែលរៀបចំដោយរបបលោកហ៊ុនសែនគ្រាន់តែជាការបោះឆ្នោតបែបបោកប្រាស់ប៉ុណ្ណោះ I think it's just to show that Hun Sen is allowing opposition partiesBut it's a sham. It's a, you know, we know it's not true open elections. Strongly. ខ្ញុំគិតថាគ្រាន់តែជាការអួតអាងរបស់លោកហ៊ុនសែនតែប៉ុណ្ណោះដែលបើកឲ្យមានគណៈបកផ្សេងទៀតចូលរួមការបោះឆ្នោតក៏ប៉ុន្តែវាជាការបោះឆ្នោតដ៏អាម៉ាស់ជាទីបំផុតយើងដឹងហើយថាការបោះឆ្នោតនោះជាការបោះឆ្នោតคล้ายๆដោយសារតែរបបក្រុងភ្នំពេញបានរំលាយគណៈបកប្រឆាំងដ៏ធំដែលមានអាសនៈជាច្រើននៅក្នុងរដ្ឋសភានិងមានចលនាគ្រប់គ្រងគណៈបកនេះដ៏ច្រើនសន្ធឹកសន្ធាប់លោកហ៊ុនសែនបានទាត់ចោលគណៈបកប្រឆាំងដ៏ធំមួយនេះចេញហើយឲ្យគណៈបកតូចតាជាច្រើនទៀតចូលរួមការបោះឆ្នោតដើម្បីប្រកាសថាខ្លួនបើកឲ្យមានការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ប៉ុន្តែអ្នកណាក៏ដឹងដែរថាការបោះឆ្នោតបែបនេះគឺជាការបោះឆ្នោតបោកបញ្ឆោតគឺជាការបោះឆ្នោតបែបកំ plot កំ plain មិនអាចយកជាការបាននោះទេបាទហើយអ្វីដែលលោកហ៊ុនសែនធ្វើដូច្នេះគឺដោយសារតែគាត់ខ្លាចគាត់បន្ទុកចិត្តខ្លួនឯងជាពិសេសខ្លាចបាត់បង់អំណាចតែម្ដងដូច្នេះគាត់ធ្វើអ្វីដែលអាចធ្វើទៅបានដើម្បីបន្តក្តោបក្តាប់អំណាចបន្តទៀតបាទលោកបន្តថាប្រសិនបើរបបលោកហ៊ុនសែនមិនអនុញ្ញាតឲ្យគណៈបក្សសង្គ្រោះជាតិចូលរួមប្រកួតប្រជែងការបោះឆ្នោតទេនោះជម្រើសដ៏ល្អបំផុតគឺប្រជាពលរដ្ឋកុំទៅបោះឆ្នោតតែម្ដងពេលនោះពលរដ្ឋខ្មែរទៅវិញទេដែលជាអ្នកដកហូតយកភាពស្របច្បាប់របស់គណៈបក្សប្រជាជនកម្ពុជាលោកថេតយូហូអះអាងថាមានតែប្រជាពលរដ្ឋខ្មែរប៉ុណ្ណោះដែលជាអ្នកកំណត់ជោគវាសនានៃភាពស្របច្បាប់សម្រាប់ការបោះឆ្នោតនៅកម្ពុជានោះខ្ញុំតាំងសារ៉ាដាអាស៊ីសេរីភិរដ្ឋធានី Washington លោកអ្នកនាងជាទីមេត្រីតំណាងរាស្ត្រខ្មែរអូស្ត្រាលីលោកហុងលីមស្នើឲ្យជប៉ុនដកជំនួយបោះឆ្នោតបើរបបលហ៊ុនសែននៅតែមិនអនុញ្ញាតឲ្យបកប្រឆាំងចូលរួមការបោះឆ្នោតជាតិខាងមុខទោះជាយ៉ាងនេះក្តីលោកហុងលីមបានស្នើឲ្យប្រទេសជប៉ុនជួយរកដំណោះស្រាយវិបត្តិនយោបាយនៅកម្ពុជាជាមុនដូចជាការជួយអន្តរាគមន៍ឲ្យមានការដោះលែងប្រធានគណៈបកសង្គ្រោះជាតិលោកកឹមសុខានិងផ្ដល់នីតិសម្បទាឲ្យគណៈបកសង្គ្រោះជាតិដូចដើមវិញឲ្យបានមុនថ្ងៃទី14ខែឧសភាដែលជាថ្ងៃចុងក្រោយនៃការចុះបញ្ជីគណៈបកនយោបាយនិងបេក្ខជនសម្រាប់ការបោះឆ្នោតជាតិនៅថ្ងៃទី29ខែកក្កដាខាងមុខនេះក្នុងលិខិតផ្ញើជូនរដ្ឋមន្ត្រីការបរទេសជប៉ុនលោកតារ៉ូកូណូកាលពីថ្ងៃទី10ខែឧសភាលោកហុងលីមបានជំរុញឲ្យប្រទេសជប៉ុនដែលជាម្ចាស់ជំនួយរបស់ប្រទេសកម្ពុជាដ៏ធំមួយនិងជាប្រទេសហត្ថលេខីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសពិចារណាជំហររបស់ខ្លួនឡើងវិញជាពិសេសជំហររបស់ឯកអគ្គរដ្ឋទូតជប៉ុនប្រចាំកម្ពុជាដើម្បីទាមទារឲ្យខាងតែបាននៅការបោះឆ្នោតមួយដែលមានភាពស្របច្បាប់នៅកម្ពុជាដោយអ្វីដែលប្រទេសជប៉ុនធ្លាប់បានព្រួយបារម្ភយ៉ាងខ្លាំងរួចមកហើយនោះលោកហុងលីមបានបញ្ជាក់ប្រាវិជូអាស៊ីស្រីកាលពីថ្ងៃទី11ខែឧសភាម្សិលមិញថាទោះជាពេលវេលាកាន់តែខិតខ្លីណាស់ទៅហើយក្តីក៏លោកនៅតែមានសុតិធិនិយមថារដ្ឋាភិបាលជប៉ុននឹងជួយអន្តរាគមន៍ក្នុងរឿងនេះលោកបញ្ជាក់ថាលោកបានជួបសន្និសីទគ្នាតាមទូរស័ព្ទជាមួយឯកអគ្គរាជទូតជប៉ុនប្រចាំអូស្ត្រាលីលោកស៊ូមីកូគូសាកាអំពីសំណើនេះរួចហើយលោកបន្តថាលោកស៊ូមីកូគូសាការីករាយនឹងនាំពាក្យកង្វល់របស់ពលរដ្ឋខ្មែរអូស្ត្រាលីទៅឲ្យមន្ត្រីជាន់ខ្ពស់ជប៉ុនយកទៅពិចារណាគេនឹងបញ្ជូនការទៀមទារបស់យើងហ្នឹងទៅជូនដល់ខាបាគេហើយនឹងក៏បានថាគេនឹងនិយាយជាមួយកាលីទូតជប៉ុននៅប្រទេសខ្មែរនៅក្នុងភូមិពេញផងដែរ
ប្រទេសជប៉ុនបានបញ្ជាក់ចំហយ៉ាងច្បាស់ជាច្រើនដងហើយនៅចំពោះមុខរបបលហ៊ុនសែនថារដ្ឋាភិបាលជប៉ុនព្រួយបារម្ភខ្លាំងអំពីស្ថានភាពនយោបាយនៅកម្ពុជាក្រោយការរំលាយគណៈបកសង្គ្រោះជាតិនិងចង់ឃើញការបោះឆ្នោតមួយដែលមានភាពសេរីត្រឹមត្រូវនិងយុត្តិធម៌ដែលមានការចូលរួមពីគ្រប់ភាគីទោះជាយ៉ាងនេះក្តីប្រទេសជប៉ុនមិនទាន់បង្ហាញចំហឬវិធានការជាក់លាក់ណាមួយឲ្យសមស្របទៅនឹងការខ្វល់ខ្វាយនេះនៅឡើយទេស
ទូតលាការរបបលហ៊ុនសែនក្នុងការចំណុំចម្រាស់ក្តីសមាជិកនិងអ្នកគាំទ្រគណៈបកប្រឆាំងដល់មួយរូបដែលត្រូវបានសាលាអត់តរដ្ឋសាការផ្ដន់ទោសតទៅទៀតដោយសារបញ្ហានៃភាពមិនយុត្តិធម៌ក្នុងការចំណុំចម្រាស់ក្តីនិងបញ្ហាជ្រៀតជ្រែករបស់របបលហ៊ុនសែនក្នុងពេលចំណុំចម្រាស់ក្តីនោះអ្នកនាំពាក្យឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សអ្នកស្រីវ៉ារីណាហ្សាមដានីបានថ្លែងក្នុងកំណត់សង្ខេបស្តីព
ដែលលោកហ៊ុនសែនបានចាប់ខ្លួនសកម្មជននិងមន្ត្រីគណៈបកសង្គ្រោះជាតិ11នាក់នេះដាក់ពន្ធនាគារដោយចោទប្រកាន់ថាពួកគេចូលរួមដឹកនាំចលនាកុម្ពកម្មនិងករណីហិង្សាក្បែរទីលានប្រជាធិបតេយ្យកាលពីខែកក្កដាឆ្នាំ2014 ការបន្តផ្តន្ទាទោសសមាជិកនិងអ្នកគាំទ្រគណៈបកសង្គ្រោះជាតិទាំង11នេះរងការរិះគន់យ៉ាងខ្លាំងពីអង្គការសិទ្ធិមនុស្សជាតិនិងអន្តរជាតិអង្គការលីកាដូរកឃើញថាភស្តុតាងជាវីដេអូដែលត្រូវបានដាក់ជូនតុលាការបានបង្ហាញថាជនជាប់ចោតមួយចំនួនមានភាពសកម្មនៅក្នុងការព្យាយាមរារាំងមិនឲ្យមានអំពើហិង្សាកើតឡើងហើយបានជួយការពារសមាជិកសន្តិសុខខណ្ឌដូនពេញដែលរងរបួសថែមទៀតផង ចំណែកនាយកប្រតិបត្តិទទួលបន្ទុកកិច្ចការតំបន់អាស៊ីរបស់អង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch លោក Brett Adam ចាត់ទុកការចោទប្រកាន់របស់តុលាការរបបលោកហ៊ុនសែនមកលើអ្នកទាំង11នាក់នោះគឺជាការប្រឌិតបទចោទដើម្បីដាក់បន្ទុកបកប្រឆាំងតែប៉ុណ្ណោះលោកហៅការយកប្រព័ន្ធតុលាការដើម្បីបង្ក្រាបបកប្រឆាំងបែបនេះថាជាការផ្ញើសារមួយឲ្យឮដល់សហគមន៍អន្តរជាតិថាការតវ៉ាដោយអហិង្សាជាសាធារណៈណាមួយក្រោមរបបលោកហ៊ុនស
បាទលោកអ្នកនាងជាទីមេត្រីមន្ត្រីជាន់ខ្ពស់នៃគណៈបកប្រជាធិបតេយ្យមូលដ្ឋានយល់ថាការសម្រេចចិត្តចូលរួមការបោះឆ្នោតនាពេលខាងមុខដោយសារតែគណៈបកនេះមានសង្ឃឹមថានឹងទទួលបានការគ្រប់គ្រងការបោះឆ្នោតប៉ុន្តែអ្នកវិភាគមិនសូវសង្ឃឹមថាគណៈបកថ្មីនេះនឹងអាចដើរតួនាទីជំនួសគណៈបកប្រឆាំងបានឡើយលោកវ៉ាន់សុមេរីការជំនួយព័ត៌មាននេះអ្នកនាំពាក្យគណៈបកប្រជាធិបតេយ្យមូលដ្ឋានលោកសាមអ៊ីនដែលធ្លាប់ប្
ដែលប្រតិកម្មទៅនឹងគណៈបកប្រឆាំងដែលសម្រាប់ចិត្តចូលរួមការបោះឆ្នោតនៅពេលខាងមុខលោកបន្តថាគណៈបករបស់លោកសង្កេតឃើញថាការទៀមទារបស់លោកសំរងស៊ីនៅលើឆាកអន្តរជាតិដែលចង់ឲ្យគណៈបកសង្គ្រោះជាតិអាចចូលរួមការបោះឆ្នោតនោះគឺមិនទទួលបានជោគជ័យឡើយដូច្នេះគណៈបកប្រជាធិបតេយ្យមូលដ្ឋាន ត្រូវតែចូលរួមការបោះឆ្នោតដើម្បីផ្ដល់ឱកាសឲ្យពលរដ្ឋមានជម្រើសក្នុងការផ្លាស់ប្ដូរជំហរជប៉ុនគេនៅបន្តសហការជាមួយរដ្ឋាភិបាលគ្រប់គ្រងអាការបោះឆ្នោតហើយគេគ្រាន់តែចង់ឃើញឲ្យដំណើរការបោះឆ្នោតនឹងរៀបចំទៅបានល្អហើយមានដំណាងឆន្ទៈពីប្រជាពលរដ្ឋមានការចូលរួមពីគណៈបកប្រឆាំងតែគុំមន្ត្រីជាតិចង់មិនចង់ក៏មិនចង់ឲ្យប្រទេសកម្ពុជានឹងវាក្លាប់ចាក់ព្រោះមិនគ្រប់គ្រងអាការរំលាយគណៈបកខ
ពីថ្ងៃទី6ឧសភាគណៈបកប្រជាធិបតេយ្យមូលដ្ឋានបានសម្រេចចិត្តចូលរួមប្រកួតប្រជែងបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនេតិកាលទី6នៃរដ្ឋសភានាខែកក្កដាខាងមុខការសម្រេចបែបនេះរបស់គណៈបកប្រជាធិបតេយ្យមូលដ្ឋានគឺឈលលើការវាយតម្លៃលើលក្ខខណ្ឌចំនួន4ចំណុចដែលគណៈបកបានដាក់ចេញរួមមានសេរីភាពនៃការធ្វើសកម្មភាពនយោបាយគ្មានការគម្រាមកំហែងលើសកម្មជនសេរីភាពនៃការផ្សព្វផ្សាយ នឹងការបាក់សិទ្ធឲ្យមានការចូលរួមសង្កេតការបោះឆ្នោតពីគ្រប់ភាគីពាក់ព័ន្ធប៉ុន្តែក្រោយការសម្រេចចិត្តរបស់គណៈបកនេះរងនឹងការរិះគន់ពីគណៈបកសង្គ្រោះជាតិនិងស្ថាបនិកបណ្ដាញប្រសង់ឯករាជ្យព្រះដាច់គុណបុត្របន្ទិញលោកសំរងស៊ីប្រធានចលនាសង្គ្រោះជាតិបានលើកឡើងថាគណៈបកដតីទៀតដែលចូលរួមការបោះឆ្នោតដោយឆ្លៀតឱកាសមិនមានវត្តមានគណៈបកសង្គ្រោះជាតិ គឺក្រាន់តែលំអឆាកលខោនរបស់របបផ្ដាច់ការរៀបចំការបោះឆ្នោតក្លែងក្លាយដើម្បីបន្តការអំណាចរបស់ខ្លួនតែប៉ុណ្ណោះអ្នកនាំពាក្យគណៈបកប្រជាធិបតេយ្យមូលដ្ឋានលោកសាមអ៊ីនបានសរសេរឆ្លើយតបនៅលើ Facebook របស់លោកថាលោកប្រធានសំរងស៊ីធ្វើពហិការការបោះឆ្នោតគឺជាការជ្រើសរើសផ្លូវអស់សង្ឃឹមប៉ុន្តែគណៈបករបស់លោកបានជ្រើសរើសផ្លូវមានក្តីសង្ឃឹមនិងការចូលរួមជ្រងទង់ប្រជាធិបតេយ្យបន្ត ប្រធានក្រុមអ្នកវិភាគវ័យក្មេងលោកហងវិទូយល់ថាការជ្រើសរើសផ្លូវណាមួយរបស់គណៈបកនយោបាយគឺជាសិទ្ធិរបស់គណៈបកនោះប៉ុន្តែគណៈបកប្រជាធិបតេយ្យមូលដ្ឋានក៏ត្រូវពិនិត្យមើលពីបញ្ហាវិបត្តិនយោបាយអភិជាក្រិតនៃកោជបនិងការមិនចូលរួមពីគណៈបកសង្គ្រោះជាតិដែលថាគណៈបកនេះសម្រេចចិត្តចូលរួមការបោះឆ្នោតគឺជាការដើរលើផ្លូវមានសង្ឃឹមនោះលោកហងវិទូយល់ថាក្តីសង្ឃឹមរបស់គណៈបកនេះតែទួចបំផុត ក្នុងការដណ្ដើមយកជ័យជំនះលើគណៈបកកណ្ដាលអំណាចបាទអញ្ចឹងក៏យល់ឃើញបាទនេះប៉ុន្តែតាមយោបល់របស់ខ្ញុំខ្ញុំយល់ឃើញថាដូចជាសង្គមតែណាសំណាក់គណៈបកជាតិប្រតិមូលដ្ឋានបាទប៉ុន្តែទោះជាយ៉ាងណាក៏ដោយតែខ្ញុំមិនទាន់ហើយខ្ញុំគោរពនៅការសម្រេចចិត្តរបស់គាត់ទោះបីជាការសម្រេចចិត្តហ្នឹងវាខុសទៅត្រូវយ៉ាងណាហ្នឹងប៉ុន្តែជាចុងក្រោយខ្ញុំយល់ឃើញថាវាអាស្រ័យទៅលើការសម្រេចចិត្តរបស់គណ
គណៈបកនយោបាយចំនួន9ហើយបានចុះបញ្ជីនៅកោចបកាចុះបញ្ជីឈ្មោះគណៈបកនេះនឹងបញ្ចប់នៅថ្ងៃទី14ឧសភាខាងមុខគណៈបកនយោបាយចំនួន5ផ្សេងទៀតរួមមានគណៈបកអំណាចខ្មែរគណៈបកភ្លើងទៀនអតីតគណៈបកសំរងស៊ីគណៈបកមហាសាមគ្គីជាតិខ្មែរគណៈបកជាតិនិយមនិងគណៈបកសិទ្ធិមនុស្សដែលបង្កើតឡើងដោយលោកកឹមសុខា បានអ្នកនាំពាក្យគណៈបកកាន់អំណាចលោកសុកអេសានប្រាប់ទៅលោកសំរងស៊ីប្រធានចលនាសង្គ្រោះជាតិថាកុំឲ្យយកលទ្ធផលបោះឆ្នោតរបស់ប្រទេសម៉ាឡេស៊ីដែលគណៈបកប្រឆាំងឈ្នះឆ្នោតនោះមកប្រៀបធៀបនឹងការបោះឆ្នោតនៅកម្ពុជាព្រោះទិដ្ឋភាពនយោបាយរបស់ប្រទេសទាំងពីរគឺខុសគ្នាលោកសំរងស៊ីកាលពីថ្ងៃទី9ឧសភាអំពាវនាវកុំឲ្យបរតអស់សង្ឃឹមក្នុងការយកជ័យជំនះលើគណៈបកកាន់អំណាចព្រោះសន្ទុះអ្នកគ្រ
ដែលមានសមាជិកច្រើនជាងគេក្នុងសហប្រជាជាតិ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 ដែលមានសមា
ตามการควบคุมสมบัติขนาดใดแต่จะบอกความบางทีได้แต่ยุ่งยุ่งได้แต่อดข้าวได้แต่กินข้าวคือไปคือไปอยู่ตามแต่มีคนบัตรทุกคนลายคนลายเงินบุกปั๊บรูด การปิดท้ายที่ประมูลอุตสาหกรรมปอร์ตประเทศมาเลเซียบานบอชนาตุ่มและคณะปะการอำนาจคือคณะปะบารัสันเนชั่นแนลระบอบโลกนาจิบราซา
លោកណាជីប្រាសាអតីតនាយករដ្ឋមន្ត្រីម៉ាឡេស៊ីបានរងការចាប់ប្រកាន់ប្រព្រឹត្តអំពើពុករលួយធ្ងន់ធ្ងរក្រោយពីលោកបានដឹកនាំប្រទេសកាលពីឆ្នាំ2009មកលោកសំរងស៊ីលើកឡើងនៅពេលលោកជួបអ្នកគាំទ្រនៅរដ្ឋវីជីញ៉ាសហរដ្ឋអាមេរិកថាស្ថានភាពគណៈបកប្រឆាំងនៅម៉ាឡេស៊ីគឺត្រដាងគ្នានឹងគណៈបកប្រឆាំងនៅកម្ពុជាដែរព្រោះមេបកប្រឆាំងជាប់គុកដូចគ្នាហើយកត្តានេះបាននាំឲ្យគណៈបកនេះឈ្នះឆ្
អតីតមន្ត្រីសង្គមស៊ីវិលធ្វើការតាក់ទងនឹងកិច្ចការបោះឆ្នោតលោកយឿងសុធារ៉ាឲ្យដឹងថាបើសិនការបោះឆ្នោតនៅខែកក្កដាខាងមុខមានគណៈបកប្រឆាំងចូលរួមគណៈបកប្រឆាំងនឹងអាចទទួលបានលទ្ធផលប្រហាក់ប្រហែលនឹងការបោះឆ្នោតនៅប្រទេសម៉ាឡេស៊ីដែរអរិយាពេលជាង60ឆ្នាំប្រទេសម៉ាឡេស៊ីជាប្រទេសទី4ដែលមានគណៈបកប្រឆាំងឈ្នះឆ្នោតលើគណៈបកកាន់អំណាចក្រៅពីម៉ាឡេស៊ីប្រទេសដែលមានគណៈបកប្រឆាំងឈ្
ប្រធានអង្គការមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្ស ប្រជាជនយល់ថាបន្ទាប់ពីតុលាការលើកលែងការចាប់ប្រកាន់លោកមឿនតុលាតុលាការនឹងធ្វើការចាប់ប្រកាន់មកលើព្រះអង្គនិងសមាជិកគណៈកម្មការបុណ្យសពរូបទៀតគឺលោកប៉ាងួនទៀងដើម្បីបង្ហាញដល់អន្តរជាតិថាតុលាការខ្លួនមានភាពឯករាជ្យក្នុងសំណុំរឿងដ៏ជំរងចម្រាស់មួយនេះតុលាការប្រើល្បិចពីមួយគឺដើម្បីលៀងការចាញ់កលក្រុមសហពលនិងលើកលែងទោសលោកមឿនតុលា ក្រោយពីសហជីពអន្តរជាតិគេផ្ដល់លិខិតកោតសរសើរនិងពានរង្វាន់ដល់មឿនតុលាហើយក្រុមសហជីពអន្តរជាតិគេត្រៀមប្រឆាំងជាមួយនឹងរដ្ឋាភិបាលរបស់លោកហ៊ុនសែនក៏ដូចជាតុលាការដូច្នេះពូតុលាការដើរវិធីដើរវិធីទីមួយហៅអាត្មាដើម្បីឲ្យទៅតុលាការដល់អាត្មាអត់ទៅតុលាការនឹងហៅប៉ាងួនទៀងទៀត ហើយប៉ាងួនទៀងហើយបើប៉ាងួនទៀងអត់ទៅគេនឹងកាត់ទោសឲ្យអាត្មានឹងប៉ាងួនទៀងនឹងជាពន្ធនាគារហើយគេលើកលែងទោសលោកមឿនតុលាក្រុមរូបភាពថាមឿនតុលាបានសហការចូលទៅឆ្លើយបំភ្លឺតាមការកោះហៅរបស់តុលាការ ក្រៅពីនេះប្រដាជគុណបុតបន្ទិញក៏យល់ឃើញថាចំណាត់ការរបស់តុលាការដែលលើកលែងការចោទប្រកាន់លើលោកមឿនតុលានិងរក្សាការចោទប្រកាន់មកលើសមាជិកគណៈកម្មការបុណ្យពីររូបទៀតគឺជាល្បែងបំបែកបំបាក់ទំនុកចិត្តរវាងក្រុមអ្នកនិយមប្រជាធិបតេយ្យតែប៉ុណ្ណោះនេះជាប្រតិកម្មរបស់ប្រដាជគុណបុតបន្ទិញតបទៅនឹងដីការបស់តុលាការដែលបង្កប់ឲ្យចូលព្រះកាយបំភ្លឺនៅថ្ងៃទី22ខែឧសភាឆ្នាំ2019តាមបណ្ដឹងលោកពេជ្ររ៉ស់ប្រធ
ការបុណ្យសពបណ្ឌិតកាមលីចំនួន3រូបរួមមានប្រដាចគុណបុត្របន្តិញលោកប៉ាងួនទៀងនិងលោកមឿនតូឡាថាបានកັບកេងលុយបុណ្យសពបណ្ឌិតកាមលីតេតតងនឹងពាក្យបណ្ដឹងដរជំរងចម្រាស់របស់ប្រធានគណៈបកយុវជនកម្ពុជាលោកពេជ្រស្រស់ដែលមិនធ្លាប់ឈានជើងចូលជ្រុំជ្រែងពិធីបុណ្យសពបណ្ឌិតកាមលីតាល់តែសោះនោះត្រូវបានភរិយាសពបណ្ឌិតកាមលីអ្នកស្រីប៊ូរចនាបដិសាទចោលនឹងអះអាងថា សមាជិកគណៈកម្មការបុណ្យសពបណ្ឌិតកាមលីចំនួន3រូបមិនបានកັບកេងលុយបុណ្យសពស្វាមីអ្នកស្រីនោះទេទោះយ៉ាងណាប្រដាចគុណអះអាងថានឹងមិនចូលទៅតទល់ក្នុងលបាយនយោបាយដែលរៀបចំឡើងដោយតុលាការនៃរបបលហ៊ុនសែននោះឡើយបានលោកនាងកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិក តាមមូលហេតុអ្វីបានជាមន្ត្រីសិទ្ធិមនុស្សមួយរូបជ្រើសយកការដាក់បណ្ដឹងតាមផ្លូវច្បាប់ដើម្បីដោះស្រាយបទល្មើសធនធានធម្មជាតិនិងការកាប់បំផ្លាញព្រៃឈើសូមលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ពីរឿងនេះនៅក្រោយការផ្សាយព័ត៌មាននាពេលបន្តិចទៀតនេះសូមអរគុណ
បាទលោកអ្នកនាងជាទីមេត្រីអញ្ញាធននឹងមន្ត្រីជំនាញក្នុងខេត្តតាកែវកាលពីថ្ងៃទី11ឧសភាបានបង្ក្រាបទីតាំងផលិតស្ករត្នោតខ្លែងខ្លាចំនួន 43កន្លែងដែលមានទីតាំងនៅក្នុងឃុំចំនួន 3 គឺឃុំកុមារីជាឃុំត្រពាំងសាបនិងឃុំលំពុងក្នុងស្រុកបាទីខេត្តតាកែវបណ្ដាញសង្គម លោកប៉ោលៀងកុងក៏បានបញ្ជាក់ដែរថាម្ចាស់អាជីវកម្មផលិតស្កោថ្នោតខ្លែងខ្លាយទាំងអស់នេះជាពលរដ្ឋរស់នៅក្នុងស្រុកបាទីខេត្តតាកែវលោកភួនលឹមអភិបាលស្រុកបាទីដែលចូលរួមក្នុងសកម្មភាពបង្ក្រាបនេះឲ្យដឹងថានេះជាការបង្ក្រាបលើកទី4ហើយចំពោះការផលិតស្កោថ្នោតខ្លែងខ្លាយនេះលោកអះអាងថាអាជ្ញាធរនឹងមិនបន្តឲ្យកើតមានជាថ្មីម្ដងទៀតនោះទេអាជ្ញាធរមានសមត្ថកិច្ចបានសម្រេចបិទទីតាំងផលិតស្កោថ្នោតទាំង 41កន្ល
បាទប្រជាពលរដ្ឋមានដំណោះដីធ្លីនៅស្រុកអន្លង់វែងប្រមាណ80អ្នកតំណាងឲ្យជាង100គ្រួសារកាលពីព្រឹកថ្ងៃទី11ឧសភាក៏បាននៅមុខសាលាខេត្តឧត្តរមានជ័យដើម្បីដាក់សម្ពាធឲ្យអាជ្ញាធរជួយដោះស្រាយបញ្ហាជូនពួកគាត់ការតវ៉ានេះដោយសារតែអាជ្ញាធរស្រុកអន្លង់វែងបានយកគ្រឿងចាក់ទៅឈូសឆាយលើដីដំណោះដែលមិនទាន់ដោះស្រាយចប់យកដីទៅបែងចែកឲ្យពលរដ្ឋមកពីតំបន់ផ្សេង តំណាងប្រជាពលរដ្ឋនៅភូមិអូតាមេងឃុំអន្លង់វែងលោកឃឹមចន្ទហៈឲ្យដឹងនៅថ្ងៃទី11ឧសភាថាអាជ្ញាធរស្រុកអន្លង់វែងបានប្រមូលប្រជាពលរដ្ឋមកពីតំបន់ផ្សេងរាប់រយគ្រួសារទៅរស់នៅលើដីដំណោះជាង100ហិកតានៅឃុំអន្លង់វែងដែលពួកគាត់ជាង100គ្រួសារបានកាន់កាប់និងដាំដុះរស់នៅតាំងពីឆ្នាំ2004មកម្លេះលោកឃឹមចន្ទហៈអះអាងទៀតថាពួកគាត់ទាមទារឲ្យអាជ្ញាធរខេត្តឧត្តរមានជ័យបញ្ឈប់សកម្មភាពរបស់អាជ្ញាធរស្
ពីម្សិលមិញនោះគេចាប់ដើមរៀបចំវោះអង្គការជីឡូឡូហើយគេឲ្យវិជាពរដ្ឋដែលអ្នកត្រូវបានទទួលនៅដីឡូនោះគេឲ្យចុះមកចាប់ឆ្លាក់លេខហើយតទៅទទួលយកដីឡូនោះតែម្ដងដល់ពេលថ្ងៃនេះក្រុមអ្នកដែលបានលេងនោះគេរៀបចំយកគ្រឿងឧបករណ៍ដែលត្រូវធ្វើពីនោះដូចជាឈើសង្កសីអីនោះគេដាក់ចូលទៅក្នុងកន្លែងដែលគេត្រូវបានដីឡូប៉ុន្តែការដែលបាននោះគឺបានឲ្យលើដីដែលវិជាពរដ្ឋកំពុងតែដាំដុះឧបករណ៍ផលត្រាប់ហើយម
ដែលបានបង្ហាញពីការតស៊ូរបស់លោករស់រៀនមានជីវិតដោយការដាំដុះនៅលើដីទំនាស់នោះដើម្បីបានប្រាក់ដោះស្រាយជីវភាពគ្រួសារប្រចាំថ្ងៃលោកបន្តថាពួកគាត់មិនចង់តវ៉ានោះទេប្រសិនបើអាជ្ញាធរស្រុកមិនធ្វើទុកបុកម្នេញមកលើពួកគាត់ដែលជាប្រជាពលរដ្ឋក្រីក្រ តវ៉ាដើម្បីឲ្យចង់ជួបអភិបាលខេត្តដើម្បីដោះស្រាយរឿងដីធ្លីដែលគេចោះវោហវែងតែជូនប្រជាពលរដ្ឋមកពីណាហើយយើងជាអ្នកម្ចាស់ដីនេះអត់មានបានដោះស្រាយគ្នាបានជាអ្នកបាទគឺតោកស្ដាយពីព្រោះដែលឃើញក្រុមអាជ្ញាធរមកយកដីជាពលរដ្ឋដែលគ្នាអ្នកខំកាន់កាប់យូរមកហើយនេះអស់គ្នាគឺតោកស្ដាយតែរោគគន្លឹះយ៉ាងណាដើម្បីបានដីមកវិញនោះណា អាស៊ីសេរីពុំអាចតកតងអភិបាលរងខេត្តឧត្តរមានជ័យលោកវ៉ាតប៉ារ៉ានីនដើម្បីសុំការអត្ថាធិប្បាយជំវិញបញ្ហានេះបានទេនៅថ្ងៃទី11ឧសភាដោយទូរិស័ព្ទពុំមានអ្នកទទួលប៉ុន្តែតំណាងក្រុមអ្នកតវ៉ាអះអាងថាលោកវ៉ាតប៉ារ៉ានីនបានហៅពួកគាត់ចូលជួបពិភាក្សាដោយបានប្រាប់ពួកគាត់ឲ្យត្រឡប់ទៅផ្ទះវិញហើយសន្យានឹងដោះស្រាយជូនពួកគាត់ក្នុងពេលឆាប់ៗប៉ុន្តែក្រុមអ្នកតវ៉ាមិនព្រមត្រឡប់ទៅផ
ដោយសារតែរឿងនេះហើយលោកហ៊ុនសែនបានប្រកាសថាគាត់នឹងចូលរួមប្រគួតប្រជែងជាមួយសហរដ្ឋអាមេរិកនៅក្លាងថាអញ្ញាធិការស្រុកបែងចែកដីតំណោះឲ្យពលរដ្ឋនៅតំបន់ផ្សេងគឺជារឿងមិនត្រឹមត្រូវឡើយលោកចាត់ទុកការអភិវឌ្ឍបែបនេះថាជាការអភិវឌ្ឍដែលថយក្រោយដែលបង្កការលំបាកដល់ប្រជាពលរដ្ឋក្រីក្រទៀតផង បាទសិនជាអាជ្ញាធរខេត្តនឹងគាត់មានឆន្ទៈក្នុងការដោះស្រាយមិនគឺគាត់ត្រូវរៀបចំដោះស្រាយជីវរដ្ឋដោះស្រាយផលជាក់ស្ដែងនេះកន្លែងហ្នឹងឲ្យរួចរាល់ហើយចាំយើងសរប្រមាណនេះប្រមាណយើងយកជីវរដ្ឋផ្សេងដែលទទួលបានអាដីសំគាល់គុំខ្ញុំមកដាក់នៅកន្លែងហ្នឹងទៅជាវាកុំឲ្យជីវរដ្ឋនឹងឈ្លោះគ្នាតែណាធម្មតាតែគាត់កាន់កាប់ហើយគេមករំលោភបំពានបើគាត់អាហ្នឹងធ្វើឲ្យគាត់មានបញ្ហាយ៉ាងណាបញ្ហា
បាទទោះបីជាយ៉ាងណាក៏ដោយក្រុមអ្នកតវ៉ាបានវិលត្រឡប់ទៅផ្ទះវិញនៅរសៀលថ្ងៃទី11ឧសភាក្រោយពីអាញាធរខេត្តបានសន្យាជាមួយពួកគាត់ថាខាងខេត្តនឹងចុះទៅដោះស្រាយដល់ទីកន្លែងនៅថ្ងៃទី15ឧសភាខាងមុខអ្នកភូមិប្រមានថាប្រសិនបើអាញាធរខេត្តដោះស្រាយមិនទទួលបានលទ្ធផលទេពួកគាត់នឹងធ្វើដំណើរទៅតវ៉ានៅមុខក្រសួងពាក់ព័ន្ធនៅរាជធានីភ្នំពេញបន្តទៀតក្នុងពេលឆាប់ៗ กระทรวงทุนเทียนตะนังอุตุนิยมอดังทากัมพูชานั้นเมียนเพลียงแผลเรียบายปีติดต่อจราในตูเตียงประเทศจับปีทไงตีดับปีดาวไงตีดับประบายอุสเพียขังมุกนี้โดยสาธารณกัมพูชากำปองตัวรองอติโปลขจัลมูซงนิระดัยนังจรลองสมเปียเทียบกำปองครอบดันดับเลือกัมพูชาไอ้บังกออ้อยเมียนจำนวนตะเพลียงนตามันดาเรียดนี้นังขาดมวยจำนวนกระทรวงอัมพีมเนียวไอ้ปอรอดปรองประหยัดจำปูปาตะพูดกอรนเตียนังขจัลกันตรักจีพีไซบรรดาขาดได้จวบดับบอลตุ่มเนียบกันดาล លោកនាយកត្រូវបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលរៀបចំជូននៅខ្ញុំបាទហេងសកលពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកសូមលោកនាយករងចាំស្ដាប់សេចក្តីរាយការណ៍ផ្សេងៗនៃកម្មវិធីផ្សាយរបស់យើងនាពេលបន្តិចទៀតនេះ បាទលោកនាយកកញ្ញាអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយជាបន្តទៅទៀតនេះជាងខ្ញុំមានសេចក្តីរាយការណ៍ពីស្ដារស្ដីអំពីមន្ត្រីសិទ្ធិមនុស្សនៃសមាគមមេរូប ប្រាប្រាប់បណ្ដឹងបរិហាដើម្បីតស៊ូមតិរឿងបលល្មើសធនធានធម្មជាតិសហគមន៍ការពារព្រៃឈើខេមរៈមណ្ឌលគិរីថាអ្នកមានអំណាចចាត់ឲ្យពលិសកាត់ទន្ទ្រានព្រៃរបស់ជនជាតិដើមភាគតិចអ្នកជំនាញកសិកម្មថាតម្លៃមរិចទូទាំងប្រទេសបានធ្លាក់ថ្លៃយ៉ាងគំហុកមិនធ្លាប់មាននៅឆ្នាំនេះហើយនៅចុងកម្មវិធីគឺជាព័ត៌មានបញ្ចប់សូមអញ្ជើញលោកអ្នកនាងស្ដាប់ការផ្សាយរបស់យើងខ្ញុំដែលមានជាបន្តទៅទៀតដោយតទៅ បាទលោកនាយកស្ដាប់ជាទីមេត្រីមន្ត្រីសិទ្ធិមនុស្សមេរូបបានជ្រើសយកការដាក់បណ្ដឹងតាមផ្លូវច្បាប់ឈាមមជ្ឈបាយតស៊ូមតិបែបថ្មីដើម្បីជំរុញឲ្យមានការដោះស្រាយជំវិញរឿងបលល្មើសធនធានធម្មជាតិការកាប់បំផ្លាញព្រៃឈើនិងបលល្មើសក្រិតមួយចំនួនទៀតក្នុងចំណោមបណ្ដឹងដែលមន្ត្រីសិទ្ធិមនុស្សរូបនេះបានដាក់ទៅតុលាការមានមួយចំនួនកំពុងរងចាំសវនាការចំនួនជំរះ មួយចំនួនកំពុងស្ថិតក្នុងដំណាក់កាលសុំអង្កេតរបស់ព្រះរាជអាជ្ញានិងមួយចំនួនកំពុងស្ថិតក្នុងដំណាក់កាលសុំអង្កេតរបស់ព្រះរាជអាជ្ញានិងមួយចំនួនកំពុងស្ថិតក្នុងដំណាក់កាលសុំអង្កេតរបស់ព្រះរាជអាជ្ញានិងមួយចំនួនកំពុងស្ថិតក្នុងដំណាក់កាលសុំអង្កេតរបស់ព្រះរាជអាជ្ញានិងមួយចំនួនកំពុងស្ថិតក្នុងដំណាក់កាលសុំអង្កេតរបស់ព្រះរាជអាជ្ញានិងមួយចំនួនកំពុងស្ថិតក្នុងដំណាក់កាលសុំអង្កេតរបស់ព្រះរាជអាជ្ញានិង
ដែលបានខ្នះខ្នែងដាក់បណ្ដឹងបរិហារទៅស្ថាប័នអាយកាតាមខេត្ត១ចំនួនទូទាំងប្រទេសលោកបានចាប់ផ្ដើមដាក់បណ្ដឹងបរិហារនេះ តាំងពីឆ្នាំ2015មកម្លេះហើយមកទល់នឹងពេលនេះបណ្ដឹងដែលលោកបានដាក់រួចរាល់មានចំនួនដប់មួយបណ្ដឹងក្នុងនោះប្រាំបណ្ដឹងដាក់ទៅតុលាការខេត្តរតនគិរីពីរបណ្ដឹងដាក់ទៅតុលាការខេត្តមណ្ឌលគិរីមួយបណ្ដឹងទៅតុលាការខេត្តកំពង់ចាមមួយបណ្ដឹងទៅតុលាការខេត្តក្រចេះនិងមួយបណ្ដឹងទៀតទៅតុលាការខេត្តកំពតលោកបានបណ្ណាអះអាងថាបណ្ដឹងបរិហារទាំងនោះ សត្វសង្ឃជាករណីបាត់ល្មើសធនធានធម្មជាតិការកាប់បំផ្លាញព្រៃឈើនិងការកាប់ទន្ទ្រានដីព្រៃដែលជាបាត់ល្មើសឧក្រិដ្ឋលោកបញ្ជាក់ថាបណ្ដឹងរបស់លោកដែលរួមគ្នាជាមួយប្រជាសហគមន៍នេះចែកជាពីរប្រភេទគឺទី1ប្តឹងជនល្មើសដោយផ្ទាល់និងមួយទៀតប្តឹងមន្ត្រីនគរបាលយុតិធធម៌ដែលបណ្ដាតបណ្ដោយឲ្យមានបាត់ល្មើសធនធានធម្មជាតិក្នុងតំបន់ដែលខ្លួនគ្រប់គ្រង បណ្ដឹងមួយចំនួនដែលយើងដាក់បណ្ដឹងទៅជនល្មើសផ្ទាល់ដែលជាអាស្រ័យធំៗហ្នឹងហើយមានបណ្ដឹងខ្លះទៀតយើងបណ្ដឹងពីការបន្ទទួលខុសត្រូវការបដិបដោយរបស់មន្ត្រីដើម្បីឲ្យបណ្ដឹងយើងនិយាយស្រួលក្នុងការដាក់យើងគិតថាចាប់ពីបណ្ដឹងដប់មួយហ្នឹងទៅបណ្ដឹងលើក្រោយទៀតយើងនឹងប្រើបណ្ដឹងផ្លូវការតាមការដាក់បន្ទុកទៅលើមន្ត្រីនគរបាលយុតិធម៌ដែលទទួលខុសត្រូវក្នុងកិច្ចការការពារធនធានធម្មជាតិនៅតំបន់ហ
ក្នុងចំណោមបណ្ដឹងបរិហារចំនួន11នោះមានតែបណ្ដឹងនៅខេត្តកំពតមួយប៉ុណ្ណោះដែលត្រូវបានតំណាងអាយកាដំកល់ទុកឥតចាត់ការចំណែកបណ្ដឹងដាប់ផ្សេងទៀតសត្វតែមានដំណើរការដោយដំណាងអាយកាបានកោះហៅរូបលោកនិងពលរដ្ឋដទៃទៀតឲ្យទៅបំភ្លឺលើពាក្យបណ្ដឹងទាំងនោះជាពិសេសគឺបណ្ដឹងតាក់ទងនឹងកាប់បំផ្លាញព្រៃឈើ នឹងការទន្ទ្រានដីព្រៃសហគមន៍ជាង5000ហិកតានៅខេត្តត្បូងឃ្មុំប្រព្រឹត្តដោយក្រុមអុកញ៉ាមួយចំនួននិងបពួក
ត្រូវបានចៅក្រមស៊ើបសួរនៃតុលាការខេត្តកំពង់ចាមបញ្ចប់នីតិវិធីរួចហើយរងចាំតែថ្ងៃបើកសវនាការនៅខែមិថុនាខាងមុខប៉ុណ្ណោះលោកសង្កត់ធ្ងន់ថាចំណាត់ការរបស់សាលាដំបងខេត្តកំពង់ចាមនេះនឹងក្លាយជាគំរូល្អដល់តុលាការខេត្តក្រុងដទៃទៀតហើយនេះក៏ជាការលើកទឹកចិត្តដល់រូបលោកនិងប្រជាសហគមន៍ឲ្យបន្តដាក់បណ្ដឹងបរិហារជាច្រើនផ្សេងទៀតដែរដើម្បីជំរុញឲ្យមានវិធានការនិងដំណោះស្រាយនានាជុំវិញរឿងបាត់ល្មើសធនធ
ក៏ជាគោលដៅក្នុងការដាក់បណ្ដឹងបរិហារផ្លូវការនឹងដោយយកមេត្រា 565 បណ្ដឹងបរិហារគឺជាបណ្ដឹងប្រាប់ឲ្យដឹងនៅអំពើល្មើសឬបាត់ល្មើសអ្វីមួយក្នុងបំណងឲ្យអាជ្ញាធរមានសមត្ថកិច្ចចាត់ការតាមសមត្ថកិច្ចរបស់ខ្លួនដែលច្បាប់បានកំណត់បុគ្គលគ្រប់រូបរួមទាំងអង្គការមិនមែនរដ្ឋាភិបាលអង្គការរដ្ឋឬរដ្ឋបរទេសនានាសុទ្ធសឹងតែអាចធ្វើបណ្ដឹងបរិហារបានទាំងអស់ហើយក្រុមប្រឹក្សាមេត្រា 625 ចែងថារាល់បុគ្គលណាដែលបានដឹងពីបទឧក្រិដ្ឋដែលអាចនឹងបង្ការឬបន្ថយអានុភាពរបស់បទល្មើសបានហើយមិនប្តឹងបរិហារដល់អាជ្ញាធរតុលាការឬអាជ្ញាធរមានសមត្ថកិច្ចផ្សេងទៀតនឹងត្រូវផ្តន្ទាទោសដាក់ពន្ធនាគារពី 1 ខែទៅ 1 ឆ្នាំនិងពិន័យជាប្រាក់ពី 100,000 ទៅ 2លានរៀលលោកប៉ែនប៊ុនណាយល់ឃើញថាបណ្តឹងបរិហារនេះគឺជាមធ្យោបាយតស៊ូមតិថ្មីមួយដែលអាចមានប្រសិទ្ធភាពជាងការក្រំតែចេញសេចក្តីថ្លែងការណ៍ឬរប
ដែលបានបង្ហាញពីការប្តេជ្ញាចិត្តរបស់លោកហ៊ុនសែនក្នុងការបង្រួមបង្រួមសហគមន៍លោកនៅនាងទាំងអស់ពីរដ្ឋធានីវ៉ាស៊ីនតោនប៉ុន្តែបើយើងទៅមើលទៅយ៉ាងវិញទៀតលោកថាការដាក់បណ្តឹងបរិហារនេះមានភាពងាយស្រួលហើយក្រុមប្រឹក្សាបានផ្តល់សិទ្ធិយ៉ាងទូលំទូលាយដល់ពលរដ្ឋខ្មែរគ្រប់រូបអាចដាក់បណ្តឹងបរិហារនេះបាន ประเด็นอย่างเปรียบเทียบไปถึงในคลายการที่ว่ายังมีตัวช้างนะบทบาทคือองค์ยาต้องบอกนั่นคือท่าเรือกระทำที่บักคลาเนี่ยจำได้เลยปีใดยังดักบันดังบ่อหาเป็นท่องตลาดการคือการปัญญาแต่ต้องเลี้ยงชวนพอเรื่องยาเรื่องหมดมาเอายาหมดหมดไทยอย่างยาชายเทือนนั่นคือบักตำเลงปีกากรรมพลังปรีเชือกาต่อสู้มันเตะอะไรเทียบดักบันดังบ่อหาไปการที่มีมวยล้อให้ตามฉบับเปลี่ยนให้เปลี่ยนปีหน้าขโมยแต่ยังบานดักบันดังดักมาตกนั่นคือการกับเรือของไทยหมดเลยยังคือดักบันดัง ពលរដ្ឋជនជាតិដើមភាគតិចចំពោះមួយរូបដែលរស់នៅភូមិសមត្តក្រោមឃុំសេដាស្រុកលំផាត់ខេត្តរតនគិរីលោកស៊ីថាន់ញ៉ាន់ថ្លែងថាលោកបានចូលរួមដាក់បណ្ដឹងបរិហារមួយច្បាប់ទៅតុលាការខេត្តរតនគិរីជាមួយសមាគមអាតហុកនិងអង្គការការពារធនធានធម្មជាតិដើម្បីប្តឹងអាជ្ញាធរមូលដ្ឋានរហូតដល់មន្ត្រីបរិស្ថានខេត្តពីបាត់អនុគ្រោះចំពោះបាត់ល្មើសព្រៃឈើនិងមិនទប់ស្កាត់បាត់ល្មើសកាប់រៀនទន្ទ្រានដីព្រៃសហគមន៍ ភូមិសមុទ្រក្រោមនិងព្រៃដែនជំរកសត្វឲ្យបានទាន់ពេលវេលាលោកបញ្ជាក់ថាការសម្រេចប្តឹងបរិហារមន្ត្រីអាជ្ញាធរនេះដោយសារពួកលោកបារម្ភពីវិនិច្ឆ័យកម្មព្រៃឈើក្នុងតំបន់ការពារហើយពលរដ្ឋមានក្តីសង្ឃឹមចំពោះសំណុំរឿងនេះដោយសារមានការចូលរួមពីអង្គការសង្គមស៊ីវិលលោកបញ្ជាក់ថាតំណាងអាយកាបានកោះហៅរូបលោកនិងអ្នកផ្សេងឲ្យទៅបំភ្លឺរួចហើយលើពាក្យបណ្ដឹងនេះ គាត់បានជួបកន្លងទៅពាក្យប្តឹងជាមួយយើងខ្ញុំយើងខ្ញុំក៏មានសេចក្តីសង្ឃឹមដោយសារគាត់ចូលរួមនឹងដែរបងវិជាបុរសហ្នឹងក៏មិនអឿនថយដែរបងអានៅប្រកាន់ចំហនៅរហូតអញ្ចឹងអានេះធ្វើពាក្យប្តឹងហ្នឹងគេអត់មិនហ៊ានទៅធ្វើស្អីទេឥឡូវហ្នឹងចាំហ្វមមើលទៅអញ្ចឹងហើយ កម្ពុជាបានជាប់ឈ្មោះជាប្រទេសមិនគោរពនីតិរដ្ឋដោយសារតែស្ថាប័នកំពូលទាំងបីរបស់ជាតិត្រូវបានដាក់ឲ្យស្ថិតក្រោមការបង្គាប់បញ្ជាពីបុគ្គលតែម្នាក់គឺលោកនាយករដ្ឋមន្ត្រីហ៊ុនសែនខណៈតុលាការត្រូវបានរកឃើញថាជាស្ថាប័នដែលពុករលួយជាងគេទោះបីជាបែបនេះក្តីលោកប៉ែនបណ្ណាជំរុញឲ្យអង្គការសង្គមស៊ីវិលសកម្មជននិងពលរដ្ឋខ្មែរទូទៅរួមគ្នាដាក់បណ្ដឹងបរិហារឲ្យបានច្រើនដើម្បីជំរុញឲ្យដំណើរការកែទម
ដែលបានត្រឹមត្រូវលោកប៉ែនបណ្ណាគឺជាអ្នកការពារសិទ្ធិមនុស្សដ៏សកម្មមួយរូបនៃសមាគមអាតហុកចាប់តាំងពីឆ្នាំ1999រហូតមកទល់នឹងពេលបច្ចុប្បន្ននេះលោកធ្លាប់ជាអតីតអ្នកសម្របសម្រួលសមាគមអាតហុក
ខេត្តរតនគិរីចន្លោះពីឆ្នាំ1999ដល់ឆ្នាំ2010ក្នុងពេលបំពេញការងារនៅខេត្តភាគឦសានមួយនេះលោកធ្លាប់ទទួលរងបណ្ដឹងចំនួន4ដែលសុទ្ធសឹងជាការចោទប្រកាន់ពីបទញុះញង់និងផ្សាយព័ត៌មានមិនពិតក៏ប៉ុន្តែបណ្ដឹងទាំងនោះក្រោយមកត្រូវបានទម្លាក់ចោលវិញករណីធំជាងគេក្នុងចំណោមសំណុំរឿងទាំង4នេះគឺការប្តឹងផ្ដាល់និងគម្រាមចាប់ដាក់ពន្ធនាគារពីសំណាក់អតីតអនុប្រធានតុលាការខេត្តរតនគិរីលោកថៅសរ៉នដែលចោទលោកពីបទញុះញង់ពាក់ព័ន្ធនឹងទំនាស់ដីធ្លីរវាងជនជាតិដើមភាគតិចនិងបុគ្គលមានអំណាចនៅខេត្តរតនគិរីកាលពីឆ្នាំ2009ក្រោយពេលផ្ទុះការប្តឹងផ្តល់នេះលោកត្រូវបានសមាគមអាតហុកក៏ហៅឲ្យមកភ្នំពេញវិញក៏ប៉ុន្តែលោកបានស្នើសុំទៅថ្នាក់ដឹកនាំសមាគមនេះដើម្បីទៅតតាំងក្តីរឿងនេះនៅខេត្តរតនគិរីវិញនៅទីបំផុតលោកបានឈ្នះក្តីលើសំណុំរឿងនេះដោយចៅក្រមថៅសរ៉នត្រូវទទួលរងពិន័យដោយត្រូវបានដាក់ឲ្យចូលនិវត្តន៍បន្ទាប់ពីចាប់ក្តីរឿងនេះពីដើមឆ្នាំ2011លោកត្រូវបានផ្លាស់ឲ្យមកធ្វើការនៅការិយាល័យសមាគមអាតហុកនៅភ្នំពេញវិញដោយត្រូវបានដំឡើងតួនាទីជាមន្ត្រីជាន់ខ្ពស់ស៊ើបអង្កេតផ្នែកដីធ្លីនិងធនធានធម្មជាតិឲ្យនៅឆ្នាំ2015លោកក៏ត្រូវបានផ្ដល់ឲ្យនៅតួនាទីបន្ថែមថ្មីមួយទៀតគឺជាមន្ត្រីកម្មវិធីពង្រឹងសិទ្ធិអំណាចសហគមន៍មូលដ្ឋាននៃសមាគមអាតហុកលោកប៉ែនបណ្ណាធ្លាប់ទទួលបានពានរង្វាន់អ្នកការពារសិទ្ធិមនុស្សពីបណ្ដុំអង្គការសង្គមស៊ីវិលនៅកម្ពុជាក្រោយពេលលោកបានចុះទៅធ្វើជាមួយមន្ត្រីអង្គការសហប្រជាជាតិដើម្បីជួយជនភៀសខ្លួនម៉ង់តេញ៉ាដែលរត់ភៀសខ្លួនចូលក្នុងព្រៃក្នុងទឹកដីខេត្តរតនគិរីដោយសាររងការធ្វើទុកបុកម្នេញពីអាជ្ញាធរវៀតណាមក្រៅពីនេះលោកក៏ទទួលបានបានសរសើរនិងបានលើកទឹកចិត្តពីសំណាក់ថ្នាក់ដឹកនាំនៃសមាគមអាតហុកផងដែរនាងខ្ញុំស្ងួនអមរាអាស៊ីសេរី Washington បានលោកលោកស្រីស្ដាប់ពីទីមេត្រីតេតតងទៅនឹងការកាត់ទន្ទ្រានព្រៃឈើសហគមន៍ភូមិឡាការខេមរៈគិរី5អ្នកកាលពីសប្ដាហ៍មុនបានស្វែងរកសមាគមការពារសិទ្ធិមនុស្សអាត6ខេមរៈគិរីដើម្បីសុំអន្តរាគមករណីអ្នកមានអំណាចបានជួលកម្មករនិងប៉ូលីសនៅមូលដ្ឋានកាត់ទន្ទ្រានដីព្រៃយកធ្វើអាជីវកម្មអស់ជាច្រើនហិតាអ្នកភូមិថាព្រៃដែលឈ្មោះកាត់ទន្ទ្រាននោះជាប្រភេទអនុផលព្រៃឈើតែពួកគាត់ប្រើប្រាស់បែបប្រពៃណីច្រើនចំនួនមកហើយលោកវ៉ាន់ស្មីតរីកាពូរ៉មីនីជនជាតិដើមភាគតិចរស់នៅភូមិឡៅកាសង្កាត់សុខុមក្រុងសានមនោរម្យឲ្យដឹងថាព្រៃឈើក្នុងភូមិឡៅកាដែលហ៊ុំព័ទ្ធដោយធនធានធម្មជាតិផ្ដល់ផលប្រយោជន៍ដល់ជនជាតិដើមភាគតិចតាំងពីដើមមកនោះកំពុងទទួលរងការបាត់បង់ជាបន្តបន្ទាប់អ្នកភូមិថាក្រុមកម្មករនិងប៉ូលីសនៅមូលដ្ឋានខ្លះបានសម្រុកកាប់ទន្ទ្រានព្រៃនៅចំណុចអូត្រាំបូអស់10ហិកតាថ្មីទៀតនៅរយៈពេល3សប្តាហ៍ចុងក្រោយនេះសមាជិកសហគមន៍ភូមិឡៅកាលោកស្រីខ្លឹកភិរមឲ្យដឹងនៅថ្ងៃទី3ឧសភាថាក្រុមកម្មករមានពី3ទៅ5នាក់នៅតែបន្តកាប់ទន្ទ្រានព្រៃនៅក្នុងភូមិឡៅកាបើទោះបីជាអ្នកភូមិបានចុះទៅរៀបរៀងច្រើនសារមកហើយក្តីលោកស្រីបញ្ជាក់ថាព្រៃឈើដែលឈ្មោះកំពុងកាប់ទន្ទ្រាននោះជាប់ព្រំប្រទល់ព្រៃសហគមន៍ភូមិឡៅកាដែលស្ថិតក្នុងតំបន់ដែនជម្រកសត្វព្រៃភ្នំព្រិចដែលជនជាតិដើមភាគតិចថែរក្សាលើសពីនេះអ្នកភូមិហាក់ខ្លាចញញើតមិនហ៊ានរារាំងនិងហាមឃាត់ក្រុមកម្មករកាប់ឈើទាំងនោះទេព្រោះខ្លាចឈ្មួញមានអំណាចប្តឹងពួកគាត់ទៅតុលាការទៀតលោកស្រីបន្ថែមថាដីព្រៃដែលឈ្មួញកាប់ទន្ទ្រាននោះសម្បូរដោយជាប់ផ្ដៅជាប់រាំងជាប់ទឹកនិងជាប់ចុងជាដើមដែលពួកគាត់ប្រើប្រាស់ជាយូរឆ្នាំមកហើយលោកស្រីសង្កត់ធ្ងន់ថាមន្ត្រីបរិស្ថាននិងមន្ត្រីរដ្ឋបាលព្រៃឈើបានរញច្រានការទទួលខុសត្រូវរឿងនេះដាក់គ្នាទៅវិញទៅមកនៅគ្រាដែលសហគមន៍បានផ្ដល់ព័ត៌មានឲ្យជួយទប់ស្កាត់បទល្មើសព្រៃឈើពួក10នាក់ទៅអង្គុយមើលគេកាត់ហ្នឹងឯងអង្គុយមើលគេកាត់ហើយសុំបងគេឲ្យគេឈប់គេអត់ព្រមឈប់សោះហ្នឹងក្រៅពីតំបន់ដែលតំបន់សហគមន៍ឬក៏ក្នុងតំបន់សហគមន៍គេនៅតែកាត់ច្រើនណាឥឡូវនៅភូមិលកាណាពេញមានការដឹកជញ្ជូនឈើរងថ្ងៃឈើចក្រមឈើប្រត់ប្រត់រងថ្ងៃរយប់ហ្នឹងណាឥឡូវឈើធំធំណាគេនេះចុះតែសុំឲ្យអាជ្ញាធរទប់ស្កាត់ព្រោះអីប្រក្រៃនៅក្នុងច្បាប់គេនិយាយថាគេអាចកាត់ព្រៃឈើដែរធំធំទេចាំនិយាយចឹងណាគេត្រូវការពារ
ស្រីដដែលមិនថែមថាសហគមន៍បានមូលមតិគ្នាដាក់ពាក្យបណ្ដឹងដើម្បីឲ្យមានការទទួលខុសត្រូវចំពោះការបាត់បង់ព្រៃឈើនៅតំបន់នោះខណៈដែលអាជ្ញាធរឃុំនិងអាជ្ញាធរក្រុងមិនអើពើនិងមិនទប់ស្កាត់នោះទេលោកស្រីរំលឹកថាកន្លងទៅស្នងការខេត្តមណ្ឌលគិរីបានកោះហៅសហគមន៍មកសួរនាំ เรื่องปลาหังซาเลอกรรมกอกับเชื้อบังกอไอเนี่ยภูมิคลาคลายระอามันเห็นจอตบสกัดบัตรมือไปเชื้อในตำบลนุตีบัตรไปเชื้อแต่ไปให้เชื้อบัตรท่านอย่างนั้นแต่ไปสู้บัตรท่านระบบบัตรไปเชื้อจังพวกยมสมรจัดท่าเตอร์ฟื้นเปลี่ยนบันดังมวยแล้วไม่ต้องไปเอาสถาบันปีนั้นตัวเขาเตอร์ข้างอาญาทอทรอบบ้านกำเริมกำแพงพวกยมท่าพวกยมนั้นสำนึกจองกัดจองใจประมาท ពួកគេចឹងណាពួកបលីគេហៅទៅស៊ូនាំថាពួកខ្ញុំនឹងបានប្រើអំពើហិង្សាអីចឹងជនជាតិដើមភាគតិចរស់នៅភូមិឡៅកាលោកស្រីខ្វឹងទុំបារម្ភថាដើមឈើធំធំដែលផ្ដល់អនុផលព្រៃឈើសម្បូរបែបត្រូវឈ្មួញកាប់ទន្ទ្រានជាបណ្ដាបណ្ដាបង្កឲ្យពួកគាត់បាត់បង់ទីកន្លែងប្រមូលអនុផលព្រៃឈើនិងបាត់បង់មុខរបរចិញ្ចឹមជីវិតលោកស្រីបារម្ភថាបើព្រៃឈើក្នុងតំបន់អូត្រាំបូវត្រូវបំផ្លាញទាំងស្រុងទឹកអូដែលផ្ដល់ត
ลูกชายอัมพิวเนียวอายญาทอคายดังสถาบันเปียปวนจ้องตุบสกัดบอดละเมอเปรย์เชอร์เจียบันตอนนังปอนเตียโตเนี่ยจอบเปียปวนเอาจะตัวข้อตรายตามเพลย์ฉบับ ต้องอาศัยเปรย์เชิญเนี่ยผมดูครูดังเธอไม่ได้พวกเขียนต้องอาศัยเชิญดูครุ่งมองตั้งหนึ่งจ่าเข้มกัตตาเป็นปะพอลพลังเหมือนแต่ครูบกัตตาเบสันตะกวัดเนื้อตะไทรบพลายได้เปรย์ยังยังยังรองไงนั่งยิงทากาเปียดับใบรวบกาเปียดับใบรวมดับใบโกนใจถึงนังกรอยพอดับเปรย์แล้วนั่งเมียนเนี่ยเมียนเลย อำนาจใช่จังแต่งจังบำพลายจังอำนาจยังให้พวกเขียมมันบับบัดนี่ผักประโยชน์พวกเขียมเจริญนั่งมันจะได้นะหนาใจตั้งได้นะหนายุ่นยี่ยุ่นแค่ยี่ยุ่นอาศิสไรบานพิจิยมเตะตรงประเทศภายในจมรอกสัตว์ไปพนมปริกแคดมันโดเกรีลูกเฮียนสกอนแต่ตุรสับหายโจรจานดองปมเมนเนตตะตูลจำนายใจใจสังกัดสกคมลูกเปิลสุภาพ บานปะได้ไซด์มันปลอดบัตรสัมเพียดอลาซีสไรเต้ในไทยติใบอุสเพียปลุกโลกกำปองจอบระบลปนตายโลกก็ทรอปราปาซีสไรทาได้เปรย์ในดัมบอนุปมแมนเจดได้อภิเรอรบอสหกุมนุตีโลกทากรมโปรรอดได้ต่อวาเรื่องนี้คือเจียมนุบังกอจะลาจอลอายาทอ ดมบอนกาเปียทนเทียนทอมเจ็ดลายกาเมนตมโฮมได้เจียงปีปอนหิตาบ้านเจ้าบัญชีเจียได้ปรยจหกุมได้กระทรวงปาริธานการปิดชนามปีปอนดับบุญปรยจหกุมนี้สัดขนองแดนจำรอกสัตว์ปรยพนมปริกในภูมิลายกาสังกัดสกคมกรองแซนมโนรมแคดมโนเกรี เนปภูมิทาจับตังปีบังกาสหกรมหมกปูเกประชมนังปัญหาจิตรันโดยเจียตุ่มนอประดังต่อวาระเวงสหกรมนังชมวยกับตนเตรียนเปรย์เลือกปีนี้สหกรมบ้านประดังกรมหนวีเล็กดีเวล็อปเมนต์แต่ตนการรมลบชูชายเปรย์กาเปียจัดใบรอยเหตุการ์นังกับบำพลายดามเชื่อผลจวดตักระบอสหกรมรอปวนดามจุมลูกปลาอำเภอหังซาระบอบกกระกรมหนนังปุริมูลฐานบานเวยหมกเลอสหกรมได้จอระบาดเปรย์เชื่อจิตดาม มนตรีสำรวจสำรวจสมาคมกาเปียสัตว์มนุษย์อาทกลูกซอกรถทาเมนประสาทาสมาคมอาทกหนึ่งโจทย์เตยเป็นนักการในนี้กลายปีตัวเปียบันดังปีโปรรอดลูกทาบะเมนกาบัญเชียหรือจูลกามกอเตกับตนเตรียนได้ปรีชาเทระนาระบารอดยกเพื่อจีบกรรมคือจีตังเบอร์ละเมอฉบับนังเจียบันละเมออกรัดพองลูกทาบาสมาคมอาทกโรคเคยทาเมนกากับตนเตรียนได้ปรีชาเทระนาระบารอดได้ข้อฉบับแม้น สมาคมนังอันตรากรมเตสถาบันอายกาออมสลานบงแคดมันโดเกรีเอาจัดวิทยาการตามเพลย์ฉบับมีเนี่ยบัญชีเอาการมาโกโจตะการสกาเปรย์นั้นจึงเรียกบังการเอาเงินบอดละเมิดปรุงตอนแต่เสียควอนเตอร์นั้นบอดละเมิดปรีชื่อฉบับคู่หมอบ้ากีบานปอสเซตเอาใต้จุนจิตามพิเตเต้ไฮเซตแต่กีบอลเอาจุนจิตามพิเต้ก็คือมีแต่ปีเต้คือปราบพระนังอัตรายพอ ปัจจัยหามันเอากฎจับใจลอยยังกลายปีสหกรมจุนจิตามพิเตกปุ่มมิ้นรูปวันบกโกหรือกรณีแต่บกโกนะได้อาจตื้อทื้อจิมจักกรรมสุดเลยสถานีนาบรอดปานเองการปิดจองชนามปีปอนด์ปรำปีตลาการคาดมันโดเกรีบานก่อหายสกรรมจนสหกรมกาปีเปรเชอร์ปรำปีเนี้ย
មកស្រាយបំភ្លឺសំណុំរឿងបង្ករបួសស្នាមដោយអចេតនាដែលប្រព្រឹត្តកាលពីឆ្នាំ2019សកម្មជនការពារព្រៃឈើឡើការចាត់ទុកដីការកោះហៅរបស់តុលាការជាការគំរាមដល់សកម្មជនការពារព្រៃឈើព្រោះសំណុំរឿងនេះទំនងជាឈ្មោះរកស៊ីឈើខុសច្បាប់ប្តឹងសហគមន៍កំបាំងមុខចំណែកស្នងការខេត្តមណ្ឌលគិរីក៏ធ្លាប់កោះហៅសកម្មជនសហគមន៍ឡើការមួយចំនួនមកបំភ្លឺរឿងបង្ករបួសស្នាមដល់កម្មកកាត់ឈើដែរ សហគមន៍ថាពលរដ្ឋការពារព្រៃឈើប្រឈមនឹងការគំរាមកំហែងតាមប្រព័ន្ធតុលាការនិងឈ្មួញរកស៊ីឈើខុសច្បាប់ក៏ប៉ុន្តែអ្នកមានឥទ្ធិពលនិងអង្គការមួយចំនួនដែលកាប់បំផ្លាញព្រៃឈើក្នុងនោះមានជនជាតិវៀតណាមផងបានជួញដូរឈើខុសច្បាប់ច្រើនឆ្នាំមកហើយបែរជាត្រូវរួចខ្លួនខ្ញុំបាទវ៉ែនសុមេតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោន បានលោកនៅនេះស្ដាប់ពីទីមេត្រីតម្លៃម្រេចទូទាំងប្រទេសបានធ្លាក់ថ្លៃយ៉ាងគំហុកមិនធ្លាប់មាននៅឆ្នាំនេះលើកលែងតែម្រេចកំពតមួយប៉ុណ្ណោះដែលអាចរក្សាតម្លៃបានបញ្ហានេះបង្កក្តីបារម្ភយ៉ាងខ្លាំងដល់កសិករនិងផលិតករម្រេចដែលពួកគាត់សុខស្ទឹងតែបានចំណាយដើមទុនជាច្រើនដើម្បីវិនិយោគលើដំណាំម្រេចរបស់ខ្លួនអ្នកជំនាញខាងកសិកម្មអំពីវានីលឲ្យរបស់លោកហ៊ុនសែនលោកដៃជុលអន្តរាគមជួយដល់កសិករនិងផលិតករម្រ
ដែលមរិចខ្មៅធម្មតាកំពុងតែធ្លាក់ថ្លៃមរិចកម្ពុជានៅតែអាចរក្សាបានតម្លៃថេរដដែលគឺមរិចសមានតម្លៃ 20.3 ជាពិសេសនៅទីផ្សាររ៉ុបទោះបីជាយ៉ាងណាមរិចកម្ពុជាក៏កំពុងតែប្រឈមនឹងបញ្ហាមួយចំនួនដែរគឺធ្លាក់ចុះទិន្នផលដែលមិនធ្លាប់មានបង្កឡើងដោយការប្រែប្រួលអាកាសធាតុនិងការយឺតយ៉ាវនៅក្នុងការបញ្ជាទិញពីក្រុមហ៊ុននានាប្រធានសមាគមលើកកម្ពស់មរិចកម្ពុជាលោកងួនឡាយថ្លែងថាមរិចកម្ពុជានៅឆ្នាំនេះអាចប្រមូលផលត្រឹមចន្លោះពី 70 ទៅ 75 តោនប៉ុណ្ណោះបើធៀបទៅនឹងឆ្នាំមុនដែលប្រមូលបានប្រហែល 100 តោន មួយយ៉ាងវិញទៀតរដូវប្រមូលផលនៅឆ្នាំនេះអាចនឹងអូសបន្លាយរហូតដល់ក្រោយខែមិថុនាជាពេលវេលាដែលមរិចចុងរដូវទាំងនោះមិនអាចប្រើឈ្មោះមរិចកម្ពុជាបានលោកបញ្ជាក់ថាគិតមកដល់ដើមខែឧសភានេះទៅហើយមរិចកម្ពុជាទើបតែប្រមូលផលបានប្រមាណ 20%ប៉ុណ្ណោះលោកងួនឡាយបញ្ជាក់ថាលោកមិនមានការព្រួយបារម្ភអំពីមរិចនៅក្នុងតំបន់របស់លោកនោះទេតកតងទៅនឹងបញ្ហាទីផ្សារនិងតម្លៃ ក៏ប៉ុន្តែលោកសោកស្ដាយនឹងអាណិតដល់កសិករអ្នកដាំមរិចនៅឯតំបន់ដទៃដែលកំពុងតែជួបប្រទះការលំបាកយ៉ាងខ្លាំងដោយសារតែតម្លៃមរិចបន្តធ្លាក់ចុះខ្លាំងគឺមិនដល់10,000រៀលផងនៅក្នុងមួយគីឡូក្រាមលោកអះអាងថាតម្លៃទាបបែបនេះមិនអាចធ្វើឲ្យកសិករទទួលបានផលចំណេញពីដំណាំមរិចនោះឡើយគឺមានតែខាតបង់តែប៉ុណ្ណោះឯង ប៉ុន្តែអានេថាអ្នកផលិតមិនលិចដីកើតហើយអត់ទៅជាធៀបការចំណាយទៅយើងចំណាយតបយើងចូលវិញតែ២តែ៣ហ្នឹងយើងទៅធ្វើឲ្យបានតែគេបបុំលុយព្រោះពួកនោះធ្វើច្រើនច្រើនមានដូចអ្នកកពតទេអ្នកកពតកសិករទូទៅច្រើនណាស់តែមកគុំ៣០០គុំ1000គុំ1600អីចឹងឯងដូច្នេះគេប្រើតែកម្លាំងគ្រួសារគេធ្វើបានហើយបើដាំដល់ឆ្នាំ២៣៤៥គុំទៅយើងត្រូវប្រើកម្លាំងពលកម្មដែលជួលពីកន្ធាវហើយឥឡូវកម្លាំងពលកម្មថ្លៃ លោកបានអោយយើងទៅតទៅដែរដំណ័យមរិចកម្ពុជាធ្លាក់ចុះខ្លាំងនៅក្នុងរយៈពេល2ឆ្នាំចុងក្រោយនេះដោយសារតែមរិចរបស់កម្ពុជាត្រូវពឹងផ្អែកស្ទើរតែទាំងស្រុងទៅលើប្រទេសវៀតណាមស្របពេលដែលប្រទេសវៀតណាមនៅប៉ុន្មានឆ្នាំចុងក្រោយនេះផលិតមរិចបានលើសដំណើរការហើយក៏បានកាត់បន្ថយការទិញមរិចពីកម្ពុជាទន្ទឹមនឹងនេះ បរិមាណមរិចនៅលើទីផ្សារអន្តរជាតិមានការកើនឡើងដែលធ្វើឲ្យតម្លៃមរិចត្រូវធ្លាក់ចុះជាងពាក់កណ្ដាលដែលជារឿងមិនធ្លាប់មាននៅក្នុងរយៈពេល 5 ឆ្នាំចុងក្រោយនេះដែលមរិចលើទីផ្សារអន្តរជាតិធ្លាប់មានតម្លៃជាមធ្យមពី 7 ទៅ 8,000 ដុល្លារក្នុងមួយតោនក៏ប៉ុន្តែពេលនេះធ្លាក់មកនៅត្រឹម 3,000 ដុល្លារក្នុងមួយតោនតែប៉ុណ្ណោះបញ្ហានេះធ្វើឲ្យប្រទេសនាំចេញមរិចសំខាន់
ជាពិសេសប្រទេសវៀតណាមចាប់ផ្ដើមសាររើមើលឡើងវិញអំពីគុណភាពនិងកំហិតផ្ទៃដីដាំដុះម្រេចរបស់ខ្លួនដើម្បីកុំឲ្យកសិករនិងអ្នកផលិតម្រេចខាតបង់ពីដំណាំឧស្សាហកម្មមួយនេះអាស៊ីសេរីមិនអាចតាក់ទងមន្ត្រីជំនាញក្រសួងកសិកម្មដើម្បីសុំការបកស្រាយអំពីរឿងនេះបានទេនៅថ្ងៃទី3ខែឧសភាអ្នកជំនាញខាងកសិកម្មលោកបណ្ឌិតយ៉ងសង្គមាថ្លែងថារដ្ឋគួរតែយកចិត្តទុកដាក់ឲ្យបានខ្លាំងក្លាចំពោះដំណាំម្រេច ដោយសារតែកម្ពុជាមានសក្តានុពលចំពោះការដាំដុះម្រេចហើយមានកសិករជាច្រើននៅទូទាំងប្រទេសបានវិនិយោគធនធានរបស់ខ្លួនដាំដុះម្រេចនេះរួចទៅហើយលោកប៉ាន់ស្មានថាបើមានការរៀបចំត្រឹមត្រូវផ្នែកគោលនយោបាយនិងទីផ្សារប្រទេសកម្ពុជានឹងអាចរកចំណូលបានពី3ទៅ5រយលានដុល្លារអាមេរិកក្នុងមួយឆ្នាំមួយឆ្នាំដូច្នេះរដ្ឋត្រូវតែលូកដៃធ្វើអន្តរាគមន៍ចំពោះបញ្ហាគ្មានទីផ្សារនិងតម្លៃធ្លាក់ចុះនេះបើទោះបីជាក្នុងកម្រិតណាក៏ដោយ
đám đô đầm nằm ở xa cam mùi này. Và thả bán của lúc này chui trong tầng cận đá mới mà cả chui qua đồng bề có những ai mà cho được là thiệt hẳn đầu là sai lắm thì họ được chui ở thần rôn thường mất ở đó tuần đó đây mà mình thêm ai kia là cũng chơi cả rạ kia thì chẳng là mấy quạt ai vô tờ đã xảy được tôi làm hồ sạch cả mà có chẳng thường mất con do đó là cơm hôn này kia thư ca ngon mà được chân để lấy từ xa rạ chứ nó ai chui chịu có thông thuần bằng cả bọn chân bằng cả xoay cầm tìm xa ai chui chìa tình kìm rích bằng bản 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 hay dòm để nâng được chọc và lo xa để chống được chiều của thông mà có phần nằm bây giờ đã ở đại cụ trên trên là khảo tiết của bạn của bạn còn về khả mại giống đó. Cật mà trăm chân năm bị bọn đập rằm bị cân lo tên ní. Campuchia miền tây đầy đam đồng mà rình chung nguồn bởi mũi bọn hạch tá đại bàn bắt đoàn phá sổ rộp chiếng bị mơn tàu nông chân năm bị bọn đập rằm bị nụ. Mà rình chân năm chả ní, cả sĩ có mình toàn lụ ốc bị stock nơi lại tế cứ đầy xa tay cao bị chân năm môn. Đầm lại mà rình có mình thay đôi khả nìa, thua ở bụi quạt khá bằng khám chất stock mà rình tục nông khả lèng bằng to từ tiệt. Nè chùm niên vì đầm lại thà ca mình ai cục cổng tìm xa bàn đòi khuôn ai ní. Thưa ai cả sĩ có Campuchia kích mình phát bì rong phát bạc bó đòi xa tay đầm lại mà rình thật lạc cho này lời. Mà giang vinh tiệt, quân nập hiệp nơi miên cầm rất, ca khám miên mạ dì hào trầm trớ, nâng khoác hạt bằng đang tìm xa. Sọt xăng tay chi ổ bà xa ở rìa ràng mình ai mà rình Campuchia, miên áo ca bàn tự đo tìm xa ổn trả chết lời. Lực lên tầm rích cầm bốt mùi bẩn nó, đài miên ca tỏ tua xoay chi ổn trả chết rùi tờ hài nụ. Nè chùm niên á án thà cả sĩ có, mình ách đo sai bánh hà tiền lý bán, đòi khuôn ai nụ tì. Pôl, cứ trái tên miên ca chui ổn ra cùng vì sở tháp bánh chùm niên rồi bỏ rọt. Khuyên bát muôn nà rết, Asisaray Rottany, Washington. Bát chìa bần to từ tiết nít khuyên bát hình sạc có xông chun bò rơm bình chòm. ดำเนินเรื่องดำเนินอธิปุโรหบสหรัฐอเมริกาปีกลางคณะปะการอำนาจบันลังเบาสลายสกัดได้เปลี่ยนฉบับระบบโลกดับใบดักตอนกรรมดอลกรมมันตรายระบบรัฐบาลกัมพูชีดอลสมาชิกสภีอเมริกาเซนเทียดดับใบกอมโตรสกัดได้เปลี่ยนฉบับนี้การปีทไกตีดับมวยอุสภีปนตายมันตรายจวนปูระบบคณะปะปิจิจุนกัมพูชีอ่างท้าสกัดได้เปลี่ยนฉบับระบบอเมริกาฉบับมวยดัดเฟอร์ลังนกบมนองตุจิรัตปนอ ดำเนินเรียกมาออสเตรเลียหลกฮ่องลิมสนาออยจีปนดอจำนวนบอชนอตบาร์บอบลฮุนไซน์นอตายเหมือนอาณาญาติออยปะประชังเจ้ารวมกาบอชนอตจีดขังหมกตัวจีจังในกระไดหลกฮ่องลิมบานสนาออยประเทศญี่ปุ่นจุยโรคดำนอสลายวิบานนโยบายในกัมพูชีจีมุนโดยจีกาจุยอันตรากรมอเมริกาดอเลนประเทศกันนักปะสังกูจีดหลกกรรมสักฮะนั่งพัดดอลนิตย์สามปีออยกันนักปะสังกูจีดโดยดาวเวงออยบานมุดไงตีดับบุญขายอุสเพียดาวจีไงจงกรอยในกาโจกบัญชีกันนักปะนโยบายนังไปกระจุน สำหรับการบอชนาทีนอทไงตีมาไพ่ประมูลขายกากระดาษขมุกนี่บาดองค์การสหประชาชาติเคาะจัดนังประปอนตลาการระบอบหลุนซ้ายขนงการจำนวนจำแรกได้สมาชิกนังแนกกรมตรอกระนาปะประชางดอกมือรุกได้เต้าบานสละอัตโตเรศากาปนันเตียตุกตอตัดเตี้ยโดยซาปัญหาในเพียบมันจะติดทอขนงการจำนวนจำแรกได้นังปัญหาเจริญเจริญระบอบหลุนซ้ายขนงเปิลจำนวนจำแรกได้หนู โลดในเนกัญญาณสลับพิธีมิตรัยการวิถีภาษาระยะเป็นมือเมาในวัตถุอาซิสไรที่ภาษาขมายในปีนี้จบใต้ปนเนยเยื่อเข้มส้มจุนโปดาโลดในเนียงพร้อมจากกรมครูซาแต่งอ้ออาชีพประกอบตายหนังสกเรย์ซอกจำรานรงเรื่องกำใบเคลียงเคลียดลายชมบาทซอนชาลท้าชมบาทเฮงสกอลพร้อมถึงกรมการเงินต่างอ้อในวัตถุอาซิสไรสมอกุลหนังส้มจุนริบเลียบาทส้มจุนริบเลีย